តខ្ញុំធ្លាប់បានកខ្ញុំធ្លាប់បានយកក្រុងបាត់ដំបងព្រោះនៅសង្ខារគ្មានក្តីតើមកអបានដំបងនៅតែឆ្ងាយខ្ញុំតែស្រមៃយំថ្ងៃជានិចលេចអនុសាវរីយ៍ទាំងឡាយកន្លែងគ្រប់លែងប្រឡែងទីកាយទៀង10ឆ្នាំផ្លាយអូនពេញក្រមុំអនុសាវរីយ៍មកដល់រីសព្រមបានពុតមកចំណាំសុំគុំជាគូក្រអិលើបើវាយបងចាំតែឈ្មោះហើយរួមសំរងព្រលឹងមានបងតើត្រង់យ៉ាងណាដែរទៅនួនឡងអោបានដំបងគូក្រខ្ញុំនៅឯណាសម្រងព្រលឹងមានបង